ប៉ុន្តែញាតិញោមត្រូវការដោយធម្មទានទៅក៏បំពេញតួនាទីណាចឹងបានពាក្យថាសប្បាយសប្បាយមានន័យថាសប្បាយនឹងឯងរីករាយមានពីររឿងមួយរីករាយជាអកុសលហើយមួយទៀតរីករាយជាកុសលហ្នឹងសេចក្តីសុខក៏មានពីរដែរសេចក្តីសុខខ្លះមានទោសសេចក្តីសុខខ្លះប្រាសចាកទោសហ្នឹងហើយជនអ្នកមានប្រាជ្ញាលោករស់នៅដោយសប្បាយដែរក៏ប៉ុន្តែសប្បាយដោយមិនមានទោសហ្នឹងហើយនៅក្នុងមហាកុសលជាចិត្តតួបុណ្យហ្នឹងមាន4ហើយនឹងអកុសលហ្នឹងក៏មាន4ដែរសប្បាយដូចគ្នាដែលហើយអ្នកខ្លះគេសប្បាយទៅស្ទូចត្រីស្ទូចត្រីលេងអញ្ចឹងណាសប្បាយដែរសប្បាយដោតពូតកតុំរុយអាត្មាពីក្មេងអីនោះសប្បាយដែរហ្នឹងហើយប៉ុន្តែសប្បាយហ្នឹងមានទោសឬក៏បានគុណណាសบายមានតោហ្នឹងហើយព្រោះធ្វើបាបហ្នឹងបានជាមនុស្សចេះតែធ្វើព្រោះវាសบายបាបហ្នឹងណាចេះតែធ្វើហ្នឹងមកវាសบายដូចជាការទៅរំលោភបំពានក្មេងអីយើងមើលឃើញព័ត៌មានវាសบายប៉ុន្តែសบายមានតោនឹងហៅថាមោបាំងចាស់ចាស់និយាយថាមោបាំងជាងបិទគិតអីមិនឃើញហ៎មែនទេអញ្ចឹងសប្បាយដែរតែសប្បាយហើយក្តៅក្រហាយក្រោយហ្នឹងហើយសប្បាយរួចហើយខ្លួនឯងក៏មានទុកដែរគ្រាន់តែពេលហ្នឹងវាអត់តន់ឲ្យផលព្រះអង្គប្រៀបថាសប្បាយនៅក្នុងអកុសលនោះប្រៀបដូចជាយើងផឹកទឹកខ្មុំលាយដោយឆ្នាំពុលអញ្ចឹងគណៈពេលដែលប្រព្រឹត្តហ្នឹងវាផ្អែមវាសុខវាសប្បាយដែរប៉ុន្តែក្រោយមកពេលដែលឆ្នាំពុលហ្នឹងវាធ្វើទុកណែចាប់ដើមពុលចាប់ដើមប្រកាច់ប្រកិនណាឃើញទេបើទោះជាមិនត្រូវគេចាប់មិនត្រូវគេប្រហារនៅពេលណាមួយណាយើងមិនមែនដេកតែក្នុងសេចក្តីអាក្រក់រហូតទេនៅពេលណាចេះគិតចេះពិចារណាទៅវិបដិសារីនឹងកើតឡើងនេះក្តៅកាហាយហ្នឹងមានពេលខ្លះទៅពេលដែលប្រព្រឹត្តអាក្រក់ចំពោះគេអត់តាន់គិតឃើញទេថ្ងៃក្រោយខ្លួនឯងត្រូវរងអំពើអយុត្តិធម៌ឬក៏សាច់ញាតិខ្លួនឯងនឹងទទួលដល់ការបៀតបៀនពីអ្នកដទៃវិញតាមនឹកឃើញក្តៅកាហាយក្រោយនឹងរឿងអកុសលនឹងសប្បាយហើយក្តៅក្រោយប៉ុន្តែចំពោះកុសលសប្បាយហើយមិនមានពៀរវេរាទេដូចជាយើងសង្គ្រោះមនុស្សជួយយកអាសាអ្នកដទៃដោយចិត្តល្អដោយមិនចង់បានអីណាហ្នឹងហើយអត់ទេអត់ក្តៅកាហាយក្រោយសប្បាយដែរណាដូចពេលនេះចឹងញាតិញោមមិនមានបានអីទេមុនលោកមកនោះមានតែអស់មែនទេប៉ុន្តែសុបាយចិត្តទេសុបាយចិត្តសុបាយព្រោះតែអស់ហ្នឹងឯងឃើញទេ
មែនមែនបានន័យថាទល់តបានអីបានសុបាយអានឹងអានឹងសុបាយបោះលោភៈដល់ឡាសុបាយព្រោះអស់អីអានឹងសុបាយបោះមហាកុសលហ្នឹងហើយអាខ្លួនឯងបានសុខសុបាយអានឹងលោភៈដល់ឃើញគេបានសុខសុបាយអានឹងមហាកុសលសុបាយដូចគ្នាតាហ្នឹងហើយហើយអ្នកដែលគាត់មិនយល់គាត់ថាធ្វើបន់អត់សុបាយអត់ទេធ្វើបន់សុបាយតាមែនទេធ្វើសេចក្តីល្អនឹងសុបាយតាអ្នកខ្លះសុបាយរហូតដល់លក់ផ្ទះលក់សុបាយមកជួយក្មេងដូចលោកស្កតអីដែលជួយក្មេងនោះអឺស្កតណាននេះសាននេះគាត់អត់នៅប្រទេសគាត់ផងហ្នឹងគាត់មកជួយក្មេងៗនេះគាត់ដើរលេងជាមួយក្មេងៗគាត់សុបាយចិត្តគាត់យើងមើលដោយអកតេមើលដោយចិត្តចង្អៀតមើលដោយភាពអាត្មានិយមខ្លួនឯងហ្នឹងឃើញថាគាត់ហ្នឹងឆោតឆោតទេមែនទេអូឆោតឆោតដូចលោករិចណឺអីឆោតឆោតនៅផ្ទះនៅមកធ្វើកន្ធបុផាអីចឹងណាប៉ុន្តែគាត់មានសេចក្តីសុខរបស់គាត់នៅពេលដែលគាត់ជួយគេនេះជាសេចក្តីសុខរបស់គាត់អញ្ចឹងសេចក្តីសុខមាន2មាន2ចំណែកសុខជាអកុសលនិងសុខជាកុសលអសូម្បីតែយើងរស់ស៊ីហ្នឹងក៏អាចមានសុខខ្លះជាលោភៈសុខខ្លះជាមហាកុសលហ្នឹងហើយដូចយើងគ្រាន់តែលក់យកលុយមែនក៏ប៉ុន្តែយើងតាំងចិត្តថាយើងធ្វើដោយសម្មាអាជីវៈណាមិនឲ្យប៉ុន្តែយើងធ្វើឲ្យត្រឹមត្រូវដូចជាឲ្យមានអនាម័យអញ្ចឹងណាខណៈពេលដែលយើងគ្រាន់តែគិតថាយើងលក់យកលុយមែនក៏ប៉ុន្តែយើងមិនមែនធ្វើឲ្យតែបានក្រិចក៏ធ្វើស្អីក៏ធ្វើអាងតែយើងមិនមែនហូបខ្លួនឯងយើងគាត់មានចិត្តមួយថាធ្វើឲ្យស្អាតឲ្យអនាម័យកុំឲ្យរុយរោមកុំឲ្យប៉ះពាល់សុខភាពគេចិត្តប៉ុណ្ណឹងក៏សល់ឃើញទេកុសលហ្នឹងងាយឲ្យតែយើងយល់ពួកញាតិញោមខ្លះគាត់ភ័យមិនបានទៅវត្តចឹងមិនទៅកុសលមាននៅក្នុងវត្តណាកុសលនៅក្នុងចិត្តហ្នឹងហើយដែលយើងចាំបាច់ទៅវត្តហ្នឹងយើងទៅស្ដាប់ធម៌យើងទៅរៀនបន្ថែមអីចឹងទេដែលគោលបំណងយើងទៅវត្តនោះណាហើយក៏បានឧបត្ថម្ភជាហានអីចឹងអានឹងជាកិច្ចទៅវត្តប៉ុន្តែបើនិយាយពីកុសលដែលត្រូវប្រព្រឹត្តគឺនៅក្នុងជីវិតប្រចាំថ្ងៃនេះឯងហ្នឹងហើយសบายចឹងបានមហាកុសលហ្នឹងព្រះអង្គចែកយ៉ាងច្បាស់ថាមានកុសលដែលធ្វើឲ្យរីករាយនៅរីករាយហ្នឹងមហាកុសលដែលស្មាបរៀនមកនឹងសោមនស្សសហកតាំងមានន័យថានៅពេលដែលកុសលហ្នឹងកើតរីករាយរីករាយជាមួយកុសលហ្នឹងញាតិញោមដើមមើលស្វាប្រគិនអឺអដែងឃុំព្រះអង្គនោះហ្នឹងហើយដល់ពេលឃើញព្រះអង្គឆាន់មិនរីករាយរហូតដល់លោតទៅវាចាំអាជាប់អាគុលអះមេឃដែលវាបាក់ទៅក៏ធ្លាក់ទៅពេលហ្នឹងស្វាហ្នឹងមិនមែនរីករាយព្រោះស៊ីខ្លួនឯងទេរីករាយព្រោះឃើញព្រះអង្គឆាន់ហ្នឹងហើយនៅពេលដែលចិត្តកុសលកើតឡើងឃើញអញ្ចឹងដូចញាតិញោមពេលដែលញាតិញោមរាប់អាននរណាម្នាក់ឬក៏កូនរបស់ញាតិញោមអញ្ចឹងដែរនៅពេលដែលឃើញកូនរីកចម្រើនញាតិញោមមិនសប្បាយចិត្តមែនទេមិនមែនទល់តែកូនឲ្យទាំងដុំបានសប្បាយទេគ្រាន់តែឃើញរីកកូនរីកចម្រើនឃើញកូនប្រឡងជាប់ទេណាអាចិត្តវាល្អនោះគឺត្រេកអរនឹងសេចក្តីល្អរបស់អ្នកដោះតែសប្បាយអញ្ចឹងសេចក្តីសុខសេចក្តីសុបាយរបស់មនុស្សល្អរបស់អ្នកធ្វើកុសលហ្នឹងអ្នកអត់ចូលចិត្តកុសលហ្នឹងមិនយល់ទេ
មិនយល់ទេឧទាហរណ៍ដូចអឺមេខមានុបគាត់ធ្វើផ្លូវឲ្យគេដើរយូរយូរទៅបានគ្នា33នាក់កាលនោះក្នុងរឿងគាត់ឃើញមនុស្សដើរតាណាច្រើនគាត់លើកផ្លូវទៅនឹងឲ្យគេស្រួលដើរឈូសឆាយផ្លូវឲ្យវាស្អាតទៅឲ្យគេសំណុកដើរគាត់សប្បាយចិត្តនឹងធ្វើអញ្ចឹងប៉ិនមានមេស្រុកមួយនោះគាត់មានគំនិតទុតិដ្ឋិនិយមថាកម្លាំងពេញពេញអញ្ចឹងទៅធ្វើទៅអីទុកកម្លាំងទៅដោបាញ់សត្វមកដុតខ្លែមណែអាហ្នឹងបានវាសប្បាយមិនក៏ទៅធ្វើជីវិតអូនឲ្យពិបាកអញ្ចឹងអ្នកអត់ចូលចិត្តធ្វើសេចក្តីល្អឃើញគេធ្វើល្អថាគេពិបាកអីថាគេធ្វើល្អហ្នឹងពិបាកដល់ហើយទៅបបួលគេថាកុំទៅធ្វើអញ្ចឹងវាអត់ប្រយោជន៍ទេវ័យហ្នឹងមិនគួរធ្វើអញ្ចឹងទេគួរតែទៅរស់សាច់រស់អីរស់ស្រាមកអង្គុយខ្លែមរំរែកទៅអាហ្នឹងមិនសុបាយតែពួកគាត់ហ្នឹងក៏អត់គិតថាហ្នឹងសុបាយផងគាត់បានជួយគេគាត់សុបាយអីនោះបើនឹងអាសុខយល់ផ្សេងគ្នាហ្នឹងវាមានសុបាយអញ្ចឹងដែរដល់តែពួកគាត់នោះអត់ព្រមក៏ទៅប្តឹងពរាជាមូលបង្កាច់ថាគាត់នឹងលើកផ្លូវទៅចូលពរាជាវាំងដើម្បីទៅប្លន់អំណាចឯងនិយាយរឿងណាអាត្មាជំរាបដល់អ្នកយកធរអាត្មាសំដែងទៅរស់ស៊ីផងព្រោះ YouTube ដែលយើងមើលទៅឃើញពាណិជ្ជកម្មអីទាំងអស់មិនមែនអាត្មាអ្នកធ្វើទេគេយកទៅរស់លុយទេអាហ្នឹងដាក់រូបស្រីស្អាតនៅចិត្តអីនោះណាសុទ្ធមិនដឹងអ្នកណាមិនដឹងអ្នកណាអ្នកធ្វើទេហើយម្យ៉ាងទៀតជួនកាលចេះតែយកព្រឹត្តិការណ៍សង្គមអីផ្សេងផ្សេងហ្នឹងមកកាត់រូបអាត្មាដាក់ដើម្បីដុតកម្ដៅឧទាហរណ៍មកនិយាយរឿងអីចឹងទៅទៅដាក់រូបសម្ដេចហ៊ុនសែនហើយជាមួយនៅនេះនៅនោះហើយដាក់ចំណងជើងមែនទេអាត្មាមិនដែលធ្វើទេហ្នឹងអាត្មានិយាយរឿងអីនោះក៏គេយកទៅដាក់ចឹងអឺអាត្មាមិនតន់រស់រឿងផងយកធัวអាត្មាយកទៅរស់ស៊ីហើយនៅឆ្លៀតវាយអាត្មាទៀតណែដាក់យកចំណាប់អារម្មណ៍ប៉ុន្តែមិនគិតគ្រោះថ្នាក់ដល់អ្នកនិយាយនេះបាទអាត្មាគ្រូថ្នាក់ទៅបានណែនិយាយឲ្យស្ដាប់ទៀតហ្នឹងហើយគាត់ចេះតែដាក់ចំណងជើងដាក់រូបនៅនេះដាក់រូបនៅនោះអីចឹងទៅហើយដើម្បីទាញចំណាប់អារម្មណ៍ហ្នឹងហើយតើកាលណានៅតែធ្វើចឹងទៀតតើអាត្មាបង្កើតច្បាប់ copyright លែងឲ្យទាំងអស់បាទហ្នឹងអាអាចមានសិទ្ធិធ្វើ copyright ទិញ copyright មកអាត្មាដាក់ខ្លួនឯងផ្សាយដាក់ខ្លួនឯងយកទៅផ្សាយរលុយលែងបានត្មងគេបិទ account ចោលអស់ឥឡូវអញ្ចឹងគាត់ណាផ្ដាំមកហើយតែបើយកទៅផ្សាយទៅអីដាក់ត្រឹមត្រូវទៅហ្នឹងហើយកុំឆ្លៀតឆ្លៀតកម្ដៅណាឆ្លៀតកម្ដៅបរិយាកាសមេឃកំពុងតែក្ដៅផងហើយយើងដុតភ្លើងទៀតឆេះផ្ទះសបែងអស់ឥឡូវហ្នឹងហើយអញ្ចឹងចេតនាយើងផ្សាយធោះឲ្យវាចេញទៅជាលក្ខណៈត្រជាក់ទៅណាតែកំដុតកំដៅនឹងអញ្ចឹងបានស្មាឃើញទឹកមុខញាតញោមស្រស់បោះស្រស់ស្រាយអញ្ចឹងវាសល់មិញទៅដល់ពោសាទឯណោះណាទៅត្រូវអស់ថាវិការថ្លៃសាំងពេលវេលាណាមកនេះលោកមកឆានទៀតសុបាយចិត្តទៀតអត់មានបានអីគឺបានអស់ហ្នឹងមកហ្នឹងហើយបើប៉ិនសុបាយចិត្តហ្នឹងហើយនឹងឯងរឿងអានិសងស្មាមិនដឹងឯងប៉ិនដឹងតអស់ហ្នឹងមកអាហ្នឹងច្បាស់
នឹងអានិសងប្រមាណត្រូវបាននោះតែអត់ដឹងទេតែដឹងតែញាតិញោមធ្វើកាទៀវនេះគឺអស់ហើយណែប៉ុន្តែអស់សប្បាយចិត្តនឹងឲ្យយើងសេចក្តីសុខយើងគឺនៅជាមួយបច្ចុប្បន្ននឹងដែលយើងសប្បាយចិត្តដិតបានធ្វើរឿងអីដែលយើងគិតតែគួរតែធ្វើនឹងអញ្ចឹងហើយដូចមិនមានអីតទៀតទេណាប៉ុណ្ណឹងចុះមិនបន្តអីទេបាទ